ជាបន្តទីនេះយើងគឺឈានចូលដល់ប្រធានបទទី2គឺគូទី2ដែលប្រធានបទទី2នេះគឺតកតងទៅនឹងកូនមានគឺតែងតែមានឱកាសคล้ายជាអ្នកដឹកនាំច្រើនជាងកូនអ្នកក្រតើកូនអ្នកមានគឺតែងតែមានឱកាសคล้ายជាអ្នកដឹកនាំច្រើនជាងកូនអ្នកក្រមែនដែរទេតើអ្នកទាំងអស់គ្នាជឿដែរទេដើម្បីឆ្លើយទៅនឹងសំណួរនេះគឺបេក្ខជនចំនួន2រូបដែលជាគូប្រជែងនឹងគ្នានឹងឡើងមកលើវេទិកានេះដើម្បីធ្វើការគ្រប់គ្រងនិងបដិសេធទៅលើប្រធានបទនេះដូច្នេះចាគូនៅក្នុងទី2នេះគឺមានលោកលីហាវគឺជាបេក្ខជនគ្រប់គ្រងនិងលោកម៉ៅសាវិនបេក្ខជនបដិសេធចាដូច្នេះសូមអញ្ជើញបេក្ខជនទាំង2រូបឡើងទៅលើវេទិកាចាតែសូមបេក្ខជនទាំង2និងគណៈកម្មការត្រៀមឈានមកចូលដល់វគ្គទី1នេះគឺជាការបញ្ជូនសារគាំទ្រឬក៏បដិសេធដែលមានរយៈពេល3នាទីនៅក្នុងម្នាក់នៅពេលដែលឮសំឡេងជួងគឺមានន័យថាអស់ម៉ោងហើយចាដូច្នេះសូមអញ្ជើញបេក្ខជនទី1ឡើងបញ្ជូនសារចាគាំទ្រទៅលើប្រធានបទកូនអ្នកមានគឺតែងតែមានឱកាសคล้ายជាអ្នកដឹកនាំច្រើនជាងកូនអ្នកក្រមានរយៈពេល3នាទីចាសូមអញ្ជើញអឡូបាទសូមគោរពសាជាថ្មីមកសាទៀតតាមរយៈប្រធានបទមួយនេះបាទគ្រាន់តែយើងយោងទៅតាមច្បាប់នៃធម្មជាតិតើមានកូនអ្នកមានប្រមាណភាគរយដែលចំណែនកូនអ្នកក្រហើយមានកូនអ្នកក្រប្រមាណភាគរយដែលចំណែនកូនអ្នកមានអញ្ចឹងបើសិនជាអត្រាកូនអ្នកក្រភាគច្រើនចំណែនកូនអ្នកមានមានន័យថាឱកាសរបស់អ្នកមានវាច្រើនជាងអ្នកក្រនេះគឺជាកត្តាបែបធម្មជាតិហើយមួយទៀតបើសិនជាយើងយោងទៅលើភាពជាអ្នកដឹកនាំកាលណាយើងកើតមកជាកូនអ្នកមានយើងមានអំណោយផលឬក៏យើងមានឱកាសច្រើនជាងតាំងពីបរិយាកាសក្នុងការរស់នៅដោយខ្ញុំនិយាយតកតងនឹងសាច់រឿងពូសុកនិងពូសៅអញ្ចឹងតែមិនយើងអត់ដឹងថាពូសុកពូសៅជាអ្នកណាប៉ុន្តែបើតាមតអតចរិតគាត់វប្បធម៌គាត់បដាយកូនខ្ញុំគិតថាបើជាពូសុកអាចមានជាងពូសៅបាទហើយកាលណាគាត់មានជាងហើយមើលរបៀបឬក៏វិធីគាត់បដាយកូនក៏អាចខុសពីពូសៅដែរអញ្ចឹងនៅក្នុង framework របស់ leadership ដូចលក្ខណៈពូសៅអញ្ចឹងគាត់ពិបាកក្នុងការបង្វឹកកូនគាត់ឲ្យខ្លាយទៅជាអ្នកដឹកនាំចំណែកឯកូនអ្នកមានគាត់មានឱកាសច្រើនតាំងពីគាត់ជ្រើសរើសសាលារៀនឲ្យកូនមកមិនអញ្ចឹងមិនមែនមានអ្នកមានវិនិយោគមួយឆ្នាំដូចជើងឯក2016កូនគាត់រៀននៅសាមែនផងរៀននៅណតឌីកផងខ្ញុំចង់និយាយអញ្ចឹងកូនអ្នកមានគឺមានឱកាសអញ្ចឹងហើយសួរកូនអ្នកក្រមានឱកាសទៅរៀនអញ្ចឹងវាអត់សួរហេតុអីមិនអាចទៅរៀនសាលាថ្លៃពីព្រោះគេព្យាករទៅអនាគតរួចទៅហើយអញ្ចឹងកូនអ្នកមាននិងកូនអ្នកក្រយោងទៅតាមច្បាប់ធម្មជាតិគឺអញ្ចឹងហើយមួយទៀតរបៀបរស់នៅតាំងពីក្មេងកូនអ្នកមានជាទូទៅតែងតែមានអ្នកបម្រើគាត់មានចរិតប្រកបបជាអមមីងអីចឹងទៅណាមីងយោអីចឹងបើជើងខ្ញុំຕົកនៅណាខ្ញុំចង់និយាយចឹងមានទម្លាប់គ្រប់គ្រងមនុស្សហើយមានទម្លាប់ក្នុងការចរចាឪពុកឲ្យធ្វើនេះមានពេលខ្លះគាត់មានសិទ្ធិបដិសេធបាទសំបីតែការញ៉ាំសំបីតែការស្លៀកពាក់តែកូនអ្នកក្របដិសេធញងលឹកតិចដោយអសង្ហាទៀតលើមូលផ្លូវជាប់ទៀតលើគេឲ្យធ្វើអីធ្វើនឹងជាទូទៅកូនអ្នកក្រគឺរស់នៅក្រោមគំនាបអាចកូនអ្នកមានក៏មានឱកាសអំណោយផលតាំងពីធម្មជាតិតាំងពីសង្គមអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងទៅវិញកូនអ្នកមាននិងកូនអ្នកក្របើយើងគិតមកវិញថាតើយើងមិនដឹងថាយើងហេតុផលអីដែលឲ្យកូនអ្នកក្រអាចមានឱកាសខ្លាយទៅជាអ្នកដឹកនាំច្រើនជាងកូនអ្នកមានបើយើងយោងតាមលក្ខខណ្ឌតាំងពីធម្មជាតិតាំងពីសង្គមសំបីតែការបន្តវេនក៏អញ្ចឹងដែរអ្នកមានគេបន្តវេនឲ្យតែកូនចៅគេនោះហើយយើងអ្នកក្របានអីបន្តបើឲ្យធ្វើស្រែធ្វើអីអញ្ចឹងបើនិយាយពីឱកាសយើងចាញ់គេតែម្ដងទាំងកតាធម្មជាតិទាំងកតាសង្គមនោះគឺអញ្ចឹងបាទសូមអរគុណចាសសូមអរគុណដល់បេក្ខជនគាំទ្រឥឡូវនេះសូមបេក្ខជនបដិសេធឡើងបដិសេធទៅលើប្រធានបទគោអ្នកមានគឺតែងតែមានឱកាសคล้ายជាអ្នកដឹកនាំច្រើនជាងគោអ្នកក្រមានរយៈពេល3នាទីបាទសូមអរគុណលោកលីហាវដែលបានលើកចំណុចនេះក៏ប៉ុន្តែដូចយើងដឹងហើយតាមការស្រាវជ្រាវហើយលោករដ្ឋាក៏តែងតែនិយាយថាមនុស្សគ្រប់គ្នាសុទ្ធតែអាចคล้ายជាអ្នកដឹកនាំ
អញ្ចឹងបើយើងនិយាយពីមនុស្សគ្រប់គ្នាមានន័យថាទាំងអ្នកមានទាំងអ្នកក្រដូច្នេះឱកាសដែលអាចខ្លាយទៅជាអ្នកដឹកនាំគឺមិនមែនដោយសារអ្នកមានឬក៏ដោយសារអ្នកក្រនោះទេបើយើងមើលថាតើកត្តាសំខាន់សំខាន់អីខ្លះដែលធ្វើឲ្យបុគ្គលម្នាក់ខ្លាយទៅជាអ្នកមានខ្លាយទៅជាអ្នកដែលដឹកនាំហើយជាអ្នកដឹកនាំល្អអញ្ចឹងនៅក្នុងនោះយើងដឹងហើយគឺកត្តាច្រើនណាស់នៅក្នុងចំណុចសំខាន់សំខាន់ដូចជាការសម្រេចចិត្តអញ្ចឹងការដែលហ៊ានសម្រេចចិត្តអញ្ចឹងជាទូទៅកូនអ្នកមានបើយើងមើលលោកលីហាវក៏ថាភាកច្រើនអ្នកក្រភាកច្រើនកូនអ្នកក្រភាកច្រើនគាត់ចំណែនកូនអ្នកមានអញ្ចឹងគាត់ conclude ថាកូនអ្នកមានហ្នឹងសុទ្ធតែភាកច្រើនមានឱកាសដឹកនាំក៏ប៉ុន្តែខ្ញុំគិតថាអត់អញ្ចឹងទេពោះជាទូទៅកូនអ្នកមានភាកច្រើនគឺគាត់នៅមានភាពតក្កទៅនៅក្នុងការសម្រេចចិត្តដោយសារគាត់ពឹងផ្អែកទៅលើពុកម្ដាយគាត់ច្រើនគាត់មានការអាងមានន័យថាភាកច្រើនគាត់អាងថាអូពុកម្ដាយគាត់ប្រកែពុកម្ដាយគាត់មានបាទហើយមួយទៀតយើងឃើញគុណភាពនៃអ្នកដឹកនាំដែលល្អគឺមានការទទួលខុសត្រូវហ៊ានទទួលខុសត្រូវហ៊ានស៊ីហ៊ានសងហ៊ានធ្វើអានឹងជាចំណុចដែលសំខាន់សម្រាប់អ្នកដឹកនាំហើយយើងឃើញថាភាកច្រើនអ្នកដែលឆ្លងកាត់ការលំបាកដូចជារូបខ្ញុំផ្ទាល់គឺយើងហ៊ានទទួលខុសត្រូវនៅអ្វីដែលយើងធ្វើហើយអ្វីដែលយើងឆ្លងកាត់ពីយើងអត់មានអីសោះរហូតដល់យើងក្លាយទៅជាមនុស្សម្នាក់គឺយើងឆ្លងកាត់ការសម្រេចចិត្តច្រើនយើងឆ្លងកាត់ការទទួលខុសត្រូវមួយដែលទាមទារឲ្យយើងនឹងហ៊ានធ្វើការសម្រេចចិត្តបាទហើយមួយទៀតយើងឃើញថាការលំបាកមានន័យថាភាកច្រើនយើងមិនអាចថាទាំងអស់ទេក៏ប៉ុន្តែយើងឃើញកូនអ្នកមានគឺមួយចំនួនធំគឺគាត់អត់សូវមានភាពអំណត់អត់ធ្មត់នៅក្នុងការដោះស្រាយបញ្ហានៅក្នុងការប្រឈមនឹងការលំបាកដូច្នេះជាកូនអ្នកក្រជាពិសេសគឺដូចជាខ្លួនខ្ញុំផ្ទាល់ដែលយើងចេញពីតកូលអ្នកក្រដែរហ្នឹងគឺយើងឆ្លងកាត់រឿងនឹងច្រើនណាអញ្ចឹងការលំបាកភាកច្រើនគឺយើងធ្លាប់ឆ្លងកាត់ហើយដូច្នេះនេះជាចំណុចខ្សោយក៏ប៉ុន្តែក៏ជាចំណុចខ្លាំងរបស់កូនអ្នកក្រដែរបាទជារួមខ្ញុំសូមធ្វើការបដិសេធចំពោះមតិដែលថាកូនអ្នកមានគាត់មានឱកាសនៅក្នុងការខ្លាយជាអ្នកដឹកនាំច្រើនជាងកូនអ្នកក្រព្រោះហើយមួយទៀតបើយើងក៏លើកមើលនៅក្នុងសង្គមរបស់យើងសូម្បីតែអ្នកដឹកនាំកំពូលរបស់យើងគឺគាត់ចេញពីតកូលកសិករគាត់ធ្លាប់រស់នៅវត្តអញ្ចឹងគឺឥឡូវហ្នឹងគាត់ខ្លាយទៅជាបុគ្គលមួយដែលមានការដឹកនាំបាទអរគុណចា៎សូមអរគុណដល់បេក្ខជនទាំងពីរឥឡូវនេះគឺយើងឈានចូលដល់វគ្គទី2គឺជាវគ្គសំណួរនិងចម្លើយដែលវគ្គនេះគឺតម្រូវឲ្យសួរមិនឲ្យលើសពី1នាទីហើយឆ្លើយមិនឲ្យលើសពី3នាទីសូមសួរសំណួរឲ្យចាំជាសំណួរចា៎ដូច្នេះសូមបេក្ខជនបដិសេធប្រធានបទសូមចាប់ផ្ដើមសួរសំណួរមុនចា៎បាទត្រឡប់ទៅសំណួរដូចដែលខ្ញុំលើកអញ្ចឹងបើយើងកលែកមើលអ្នកដឹកនាំកំពូលកំពូលរបស់យើងនៅក្នុងជួររដ្ឋាភិបាលក្តីនៅក្នុងជាពិសេសដូចសម្ដេចហ៊ុនសែនសំទោសដែលខ្ញុំសូមលើកគាត់មកថាតើការវិវត្តរបស់គាត់នឹងចេញពីណាចេញពីតកូលអ្នកក្រអញ្ចឹងខ្ញុំសួរថាហេតុអីបានជាលោកហ៊ានអះអាងថាកូនអ្នកមានភាកច្រើនហ្នឹងគឺគាត់មានឱកាសជាងកូនអ្នកក្របើយើងមើលគ្នាយើងដែលឡើងមកដែរនៅក្នុងថ្ងៃនេះវេទិកានេះគឺខ្ញុំស្គាល់ច្រើនហើយពួកគាត់សុទ្ធតែជាអ្នកដែលចេញពីតកូលជាពិសេសចេញពីខេត្តជនបទដែលគាត់មិនមែនជាអ្នកមានទូធានោះទេបាទបាទសូមអរគុណមុននឹងឆ្លើយខ្ញុំសូមបញ្ជាក់ថាថ្មីត្បិតតែខ្ញុំគ្រប់គ្រងប៉ុន្តែមិនមែនប្រកាប់មុខទេខ្ញុំមិនមែនថាកូនអ្នកក្រអត់មានឱកាសខ្លាយទៅជាអ្នកដឹកនាំទេប៉ុន្តែប្រធានបទគេបញ្ជាក់ច្បាស់ថាពាក្យឱកាសនឹងច្រើនជាងពីព្រោះអ្នកមានគេមានឱកាសច្រើនជាងប៉ុន្តែមិនមែនប្រកាប់មុខថាកូនអ្នកក្រនឹងតែអត់ទេហើយបើនិយាយដល់ថ្នាក់ដឹកនាំខ្ញុំសូមស្របទៅតាមណាដោយសារថ្នាក់ដឹកនាំគាត់ចេញពីអ្នកក្រគាត់ដឹងថាលំបាកបើមិនចឹងគាត់មិនមែនឲ្យកូនគាត់ទៅរៀនបណ្ឌិតនៅស្រុកគេទេបើចឹងគាត់ក្រទៀតទៅមិនមានឱកាសច្រើនជាងកូនអ្នកមានវិញបាទអ្ហាគាត់ប្រឹងដើម្បីមានដូចបងចឹងតាំងពីក្រប្រឹងនេះប្រឹងដើម្បីឲ្យក្រឬប្រឹងដើម្បីឲ្យមានខ្ញុំសួរអញ្ចឹងបើកណាប្រឹងបងប្រឹងដើម្បីឲ្យមានបានហើយបងបាត់បង់ឱកាសខ្លាយទៅជាអ្នកដឹកនាំហើយអញ្ចឹងបងយល់ល្អកុំប្រឹងឲ្យខ្លាយទៅជាអ្នកមានពីមុំអ្នកនេះគេខំប្រឹងខ្លាយជាអ្នកមានដើម្បីបានឱកាសហើយបើមិនអញ្ចឹងដែរខ្ញុំមិនដឹងថាខំមកប្រកួតប្រជែងដើម្បីគេឈ្មោះដើម្បីអីនេះយើងយកមកធ្វើអី
bà chung câu nói riêng nó thưa ấy nhưng căn để cro tới tới ọc cá được nom nhưng mình căn để tràn được tràn tới miền đại dương kho mọi miền đi nhưng sớm chấm riệp nị vô ron mình trai cái đó bà tê na cái đó bà thiên nha thắp ở đây cái đó có đăng để cro nó bà bạ mình nghe mấy ọc cá thì nà nhưng chăng vậy chăng à hay bà vô căn để cro tới căn là miền ọc cá đôi nhom nhom riệp chăng đôi trường ai bon sợi trường ai pi bon đập vào mũi tơ với công riêng xả men riêng nọ bị tục lùi ta riêng chơi pick miền đảo ca lại từ chi nè đặt nón đi sôm chùm riệp hãy cầm rô lôi tràn pick chụp xe lục ốc nhà tăng nằm xuống gồm bịch cầm hôn bịch ấy tràn pick nhom khai chùm non cày ắt miền đảo ca lại chỉ nè đặt nón nhom sôm chùm riệp che nhom quan tro tại nhom ắt cặp mốc nhom chăng chùm riệp đọt đai thà nẹt cro cái miền đảo ca phần này việt tích nẹt miên cái miên là cá việt tràn chẳng hai bàn chết thom mà chết nẹt cro cho nai câu nẹt miên mình men nẹt miên cho nai câu nẹt cro tụ bay miên nẹt miên cho nai câu nẹt cro tu tề tại bậc đó nẹt cro cho nai câu nẹt miên thom hai bên nhom cặp một tiết miên thà nẹt miên ở cho nai câu nẹt cro sao việt miên việt tu câu nẹt cro cho nai câu nẹt miên việt nỉ hai câu nẹt cro cho nai câu nẹt miên trẻ hai bậc câu nẹt miên cho nai câu nẹt cro với việt trẻ nhắm xua ra nè nà thom chỉ nhưng chúng tôi thiệp đó nhưng đừng bảo này bà xong ốc con chà xong ốc con xong khang con trò xua xong đưa tật khang bà đế sạch mình chà nhóm xong xua thả đôi khi nhóm chí này dụ xà la mà rụp hay bó chỉ cạ sẽ có bó miên con bày rụp nhóm chong xong con bó mà rụp một chỉnh châm là sao nhóm vì ọt con thử mấy xèn nhưng vì mình là oi khi nhóm á à, mình đắng ấy nè trong sông côn mà hay mưa chả đắc nhóm đắng ấy mà nè đắng đắc nhóm nhàng mạch đai hai miên cạn sẽ co đại chìa nẹ sau cầm nạt chỉ mùi bò đến khi sông côn bò mùi đài thấy bóng miên tại pí mũi tục phở luôn ánh mà dân dạo mũi bò miên chìm được ao chả mùi nhưng xua ra bóng ao tới côn cạn sẽ co được nít rừng mạch của cái thác kia tờ ca cầm lăng phơ sai nè côn bóng bên dây pí miết mà bền mà sạch đông ấy trời mà ở đây nhóm trời ca đôi bóng dầm bạc hoặc lượng dây chứ bà con mình xá đấy xong tốt á, tại nên con kháng à, ba hay nhóm bởi do con bò máu mình men bằng hương cả sẽ cam ở ô hỏi từ chùa từ rồi tí, bằng riêng ở chế căn bệnh căn sập hơi cho công tơ nó rồi lối à việc thốn à ba sống ở con, chẳng bọn ở từ cồn ở từ nhóm rồi ở từ cả sẽ có được nhiều, ba sống ở con luộc xây há, ly há bà tam bất khi ông ắt ao chẳng pì bà khi ông sôm cà tịt nè sôm ở miền chủng rơ sôm ở miền chủng rơ cái này ắt chủng rơ bà này dừng triệt thiệp ắt chỉnh à đây khi ông sôm chè bù mình nấu ăn miền chủng rơ chẳng tôi chỉ ok mà đại khi ông hay mỗi tiết khi ông sôm nị đại tam bất khi ông thua chỉ côn cà sì cổ còn bàn tay bắt chụp bắn khi ông chỉ nẹt viên dục bàn tay khi ông chẳng cho nói mùi chè miền này tha mà đai bọc nhóm cái quật bà bạc, quật to xù, quật miên côn trai anh tiền, côn quật đo tới phẩm mùi nè. Hay quật mình đai là ôi côn quật tới nà nàm nè. Bố quật chưa chết thà côn quật tưởng ơ, nâng miên là nà quật lọ tưởng ơ. Tam rồi dễ ấy, tìm mùi cái đây giả lành. Nhóm chưa tha, phiếp trên nhà đất nóm, nâng ca miên bán, cứ xong khăn nà phiếp cọ cái đây nà không cổ xà. Bà, mình tha nè miên, rứa co mình tha nè cổ tế. Chứng, เพียบเกาะกระไดในขนมครัวซาอาจประดอบานกรุบมีดาใบดากรุบมันทาเนื้อนกจีเนื้อเมียนจีกะสิกอหรือกอจีมหาสไทยเต๋อโดยเช่นไอ้มาได้บักย้อมบานประดอบเพียบเกาะกระไดกระไดสลังให้กดเลิกตะจัดบ่าเช่นไปยื่นเมื่อตะลับตะวิ่งโลกไซฮาลีฮาบ้านลีฮาสมโตโลกลีฮาแต่งแต่เลิกปุซอกหนึ่งปุใส่ก็เป็นใต้ยื่นเหมือนไอถ้าปุซกหรือก็ปุซายหรือสตายจินเนมิ้นหรือก็สตายจินเนครอเตปุครัวซามวยมวยคือมิ้นวัปทัวมิ้นกาเรียบจำชาบันครัวซาบกวดนั้นเข้าข้อเหนี่ยบ่าเนมิ้นคละกดหลวเวอร์ในขนมกาล็อกซี่กดพลิกโกนพลิกปะปุ่นฉันเทเอาไอ้โกนจางบกวดคืออาหนึ่งควักเพียบเกาะกระไดหายเพียบเกาะกระไดหายหนึ่งกระไดสลังเวียจิมมูลทานกรึในขนมกาได้เอาโกนอาจริจมรานอาจลุดหล่อเตียงคู่กระบาเตียงกาเกต
tiếng ca bởi sài tiệm tôn chùm mùi nâng bãi thán chùm vinh. Hai, rương tiếng ơn ích cứ chứ chùm nách đai xâm khăn mênh tên đai cầm nắp thật táo bậc quân mà nẹ chốc chây nông phiếp chì nẹ đặc nóm rư có mình chốc chây. Mùi tiết lúc lì ha bàn miên bà xa bẹp bọn tên nâng côn nẹ miên hay nâng côn nẹ cò tờ đài lắng. Chẳng dân khơi mùi tiết ở vây đại dương kích cứ dương mình ai thà bộ côn nẹ cò phía chán cứ quát dương miên chán nơi nông bà tê dương dương miên mình thà bà tê dương bà tê na cả đời nẹ miên cứ mà chùm này tối tì cầu bình tay nẹ cò cứ miên chùm này chán được chứ nè ca đại dương dùl ca đại dương đăng bì sàn thiếp rồi bọ tốc lùm bạ bọ nẹ cò dương nâng ai chi nẹ nông lọ bộ dương dùl bà xong mọc cân. Chà, xâm ổ con xông khăn bạc đại sát xua xâm nua, mùi xâm nua tiết được khăn quam trọng. Bạc nhóm sẵn kết khơi bạc chạy bọn này, cứ dân khơi bạc tế chuyên lươn, chìm xe nơi xã Cô Mà Rộp. Bọn bọn đằng ấy xã Cô Mà Rộp cứ chìm bạc tế mối đá miên trọp xâm bạc tràn. Ở bọc mặt đài, phía tràn cứ còn dâu chất tục đắc bạc chôn côn tới riêng xa la lò lò. Có bần tay, khi nhóm chìa nơi khăn sở là khi nhóm thua ca, nơi khả nông chi nạ viên dục, nhóm chuộp chuôn bọt tế chán, đại phía chán gọt máu bí mà châm lục nâng, đã phía chán chỉ câu nạ miền. Còn với ta nhóm xúc gọt hết ấy, còn anh mà bổng riêng phía xa ông lên, nâng ban lôi mà chai, sở bái, hay ọt kết cú biển nạ cốt vên chứ ngay, chong thua chỉ nạ đặc nôm, chong đặc nôm bật tế, rư gọt tha ban chi và căm krom kru xa gọt nó ở căn ở đi chùm ràn tiệt. Thật ta nếu chia mù là hết ấy đấy, lục sợi hai, lục ly hai, chui bọ sợi bằng tách bàn đấy bạn, số một cần. Bàn này thà cọt chỉ cầu nẹt miền, tại tìm phốt cọt máu sọc khmai, hay cọt miền thôi ca chỉ cầu vòng riết, hay bạ khai cọt thò mà đá, tôi bây giờ mình nhầm sông bị chạy sầm nô sân á, bạn ạt miền, còn tại phía tây, nhầm nơi dây đá mình men ọt tê, tại chế bạn, phía tràn cầu nơi Westland, cầu bọ tê hai kỳ, châu pi rồi nẹt bạn. Khi ông sông chơi nhưng sầm nô cứ dừng. Mình đang thắc gọi gì mà vua, gọi vua mà thấm vest lá những bậc quạt mao si chua kia từng, hay vua đập nẹt nó mà đập nẹt nó si chua kia từng, hay không chỉ nào đập nẹt nó đai miên bầm buôn nẹt rư bầm bay nẹt côn nẹt miên mao si chua, bong chui chạy background của gọi làng vinh, bong chui chạy background của gọi làng vinh, ba được lòng đi món ấy lục lòng đi món đấy bong đấy, bong lòng đi bạn sông tô được chọn chlòng, nhóm sông chìm riết tới quanh tha, bong sông tô đó, bong sống tốt, bom công chi diêm tiên và thiên là bọt, ao chăng ngài, bố bom trong rồi cả là đọt luôn này để nhom tới đặt tiền mà quên mình bàn, tăng bị sầm nuốt nhom xua tha ao côn mà nhom được ao côn từ cả dịch co, mình men tha mình ao chẳng om nhom mình men xua tha bom chỉ ở bốc chi miền ca từ tua khắp tây ở tê, tăng bị sầm nuốt môn bom snap nhom ao toan, ao mà nhom là ao từ cả dịch co mới tiện nhẹ nam miền nào cả khai từ chi nhẹ đặt nom chăn chiêng bom tây chấm đó khi nhom xôm rầm lật bị pro bát thiên bát cái tiền mao chăng xôm mệt ta bom cùng tiến tranh pi bát thiên bát buộc khi nhom mình ai bom rồi khôn lai bát xôm tô cốm chi yếm yộc hai pháo làm bậy đọt luôn mình nuốt trời bị chôm nằng cả bớt ba chăng đôi khi xôm chạy profile rồi bom nẹt nơi westline crew body background mao bị câu nẹt miền bờ man bát bờ sân dễ từ chạy bờ sân ngày nay trong chuyện bóng nhầm chọn đồ là tập hòa mà với người chơi tới nhầm như vậy không bị đua ầm nam nang nặng bập bị sao nhầm chưa tha thu bỏ tê để máu sọc khăm ai á mình đã làm máu tịt cho ớt lưới dù tới bờ yên bờ đau cặp đà nó nặng mòn thôi nhầm xong chầm riết mình men côn kia nè mình phung pua thế bật phung pua men nó nhầm chầm riết bong thả máu bao lại nó sọc khăm ai mà chăn nam cho từ với miền đã đái lê bong cùng chừng ngon bị đua mai ở cái tục ai hái ai đau mà chả ai đâu mình chăng còn là miếng miếng bẹp chân này, bao lại bia lía đã tìm bằng phớt, còn là cài luôn bàn tích, thưa chỉ thà cài bỏ bẩn đất đất đai, thưa chỉ thà cài bỏ ăn nụ bẩn đất đất đai, hà nụ đất chúng ngay vô chết tiết, với không bằng thứ cá, chăm nhung phép ba nhung mai lai phép khai, ô bạt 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 lục bạt lục, nếu bị tự trẻ huỳnh, hãy đọc bè này dây mùi kê nó riêng tắt chọc phóng đã tìm phém đăng na này phóng, chẳng áo cá nó bị khăn chân à. Nhưng xong chùm riêng, ba mình chân mình dương mình nẹ không bằng rốt lùi, áo khai chì nẹ miền thì, vì bố dương chọn bàn áo cả, bà dương mình miền áo cả dương căn tật tích. Nhưng xong chùm riêng, hơi xong nua, chùm lối, chùm trời cho bọn mình hỏi, ai chạy profile,
ខ្ញុំជឿអញ្ចឹងណាសូមអរគុណចាខាងគមត្រលោកនៅមានសំណួរមួយសំណួរទៀតអាចសួរទៅខាងបដិសេធវិញបានចាខ្ញុំចង់សួរថាបើមានជម្រើសបងអាចរើសថាកើតជាកូនទាំងអ្នកកើតជាកូនអ្នកមានឬមានជម្រើសកើតជាកូនអ្នកក្រឆ្លើយអស់ពីដួងចិត្តណាបងបងនឹងរើសថាបងចង់ប្រាថ្នាកើតជាកូនអ្នកមានឬបងចង់ប្រាថ្នាកើតជាកូនអ្នកក្រសូមអរគុណបាទមុននឹងសម្លើយឆ្លើយទៅលោកសិហាខ្ញុំសូមបកស្រាយបាទលីហាបាទលីហាបាទបាទខ្ញុំសូមឆ្លើយតបទៅសំណួរមុនដែលថាពោះហេតុអីក៏យើងត្រូវឲ្យកូនយើងទៅអ្នកដតីយើងគិតមើលហេតុអីក៏យើងត្រូវឲ្យកូនយើងទៅអ្នកដតីកូនជាក្តីស្រឡាញ់ហើយបើយើងឲ្យទៅអ្នកដតីមើលការខុសត្រូវថាតើយើងនឹងជាយ៉ាងម៉េចហើយបើកូននៅក្នុងដៃរបស់យើងយើងអត់ហ៊ានទទួលខុសត្រូវផងយើងរុញទៅឲ្យគាត់ទៅឲ្យអ្នកដតីទទួលខុសត្រូវថាតើយើងជាមនុស្សបែបណាដូច្នេះខ្ញុំនៅតែប្រកាន់ជំហរថាកូនទោះជាខ្ញុំក្រទោះជាយើងអត់មានថវិកាក៏ប៉ុន្តែអ្វីដែលសំខាន់ដើម្បីឲ្យបុគ្គលនឹងក្លាយទៅជាអ្នកដឹកនាំជាមនុស្សល្អហើយក្លាយទៅជាអ្នកមានទៀតមិនមែនមានន័យថាអ្នកក្រក៏អត់ចង់ក្លាយជាអ្នកមានទេអញ្ចឹងចំណុចហ្នឹងខ្ញុំគិតថាបើចំពោះខ្ញុំគឺខ្ញុំនៅតែរក្សាថាខ្ញុំអត់ព្រមផ្ដល់កូននឹងទៅឲ្យទេព្រោះយើងអាចថែរក្សាខ្លួនឯងបាទឆ្លើយតបទៅនឹងសំណួររបស់លោកលីហាមួយទៀតថាតើបើមានជម្រើសខ្ញុំកើតជាកូនអ្នកមានឬក៏កូនអ្នកក្របើខ្ញុំវិញបើមានជម្រើសខ្ញុំចង់កើតជាមួយនឹងឪពុកម្ដាយដែលល្អឪពុកម្ដាយដែលមានការយកចិត្តទុកដាក់ចំពោះកូនឪពុកម្ដាយដែលស្រឡាញ់កូនដែលបារម្ភពីកូនរាល់ជំហានឪពុកម្ដាយដែលផ្ដល់ឱកាសបាទហើយជាឪពុកម្ដាយដែលទទួលយកនៅអ្វីដែលជាចំណុចខ្វះខាតរបស់កូនហើយខំរៀបចំធ្វើយ៉ាងម៉េចដើម្បីឲ្យកូននឹងក្លាយទៅជាបុគ្គលម្នាក់ដែលល្អនៅក្នុងសង្គមជាបុគ្គលម្នាក់មិនប្រកាសថាអ្នកមានទេក៏ប៉ុន្តែជាបុគ្គលម្នាក់ដែលអាចមានប្រយោជន៍ដល់សង្គមបាទដូច្នេះការជ្រើសរើសរបស់ខ្ញុំគឺច្បាស់ខ្ញុំជ្រើសរើសយកឪពុកម្ដាយដែលល្អដែលមានគុណធម៌ផ្ដល់ក្តីស្រឡាញ់និងភាពកក់ក្ដៅមិនថាគាត់ជាអ្នកមានឬក៏គាត់ជាអ្នកក្រជាក់ស្ដែងម្ដាយឪពុករបស់ខ្ញុំជាអ្នកក្រក៏ប៉ុន្តែគាត់បានផ្ដល់នូវគុណតម្លៃជាច្រើនដែលធ្វើឲ្យខ្ញុំអាចមានដល់ថ្ងៃនេះគាត់បានចំណាយញើសឈាមទ្រព្យសម្បត្តិរបស់គាត់ដើម្បីធ្វើម៉េចឲ្យខ្ញុំអាចរៀនសូត្របានរហូតដល់ចប់មហាវិទ្យាល័យនេះជាទឹកចិត្តរបស់ម្ដាយទឹកចិត្តរបស់ឪពុកដែលមានការស្រឡាញ់ចង់ឲ្យកូនរីកចម្រើនទោះជាគាត់ក្រក៏ប៉ុន្តែគាត់មានចិត្តគាត់មានឆន្ទៈគាត់ស៊ូលំបាកដូច្នេះខ្ញុំគិតថាការជ្រើសរើសរបស់ខ្ញុំគឺមិនថាមានឬក៏មិនថាក្រទេបាទសូមអរគុណចាសសូមអរគុណសូមបញ្ចប់វគ្គសំណួរចម្លើយតែត្រឹមនេះឥឡូវនេះគឺយើងឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារដែលមានរយៈពេលម្នាក់3នាទីដូច្នេះសូមអញ្ជើញបេក្ខជនខាងបដិសេធឡើងសរុបខ្លឹមសារបដិសេធប្រធានបទកូនអ្នកមានគឺតែងតែមានឱកាសខ្លាយជាអ្នកដឹកនាំច្រើនជាងកូនអ្នកក្ររយៈពេល3នាទីចាសសូមអញ្ជើញបាទជាថ្មីម្ដងទៀតខ្ញុំសូមបដិសេធនៅមតិនេះហើយអ្វីដែលសំខាន់ជាពិសេសបងប្អូននៅទីនេះខ្ញុំជឿថាបងប្អូនមិនមែនសុទ្ធតែជាកូនអ្នកមានហើយក៏មិនមែនសុទ្ធតែជាកូនអ្នកក្រដែរហើយបងប្អូនសុទ្ធតែប្រាថ្នាចង់បានការរស់នៅជីវិតមួយដែលថ្លៃថ្នូរនិងមានឥទ្ធិពលនិងមានការអត្ថប្រយោជន៍ដល់សង្គមភាគច្រើនចំពោះខ្ញុំផ្ទាល់គឺខ្ញុំមានឆន្ទៈមួយថាធ្វើយ៉ាងម៉េចដើម្បីឲ្យខ្លួនខ្ញុំរីកចម្រើនអ្នកនៅជុំវិញរបស់ខ្ញុំរីកចម្រើនហើយពេលនោះសង្គមរបស់យើងនឹងរីកចម្រើនមិនថាអ្នកមានឬក៏អ្នកក្រទេសុទ្ធតែមានឱកាសដើម្បីផលិតដើម្បីបង្កើតនៅធនធានមនុស្សសំខាន់ហើយបើយើងមើលនៅក្នុងសង្គម
ជាក់ស្ដែងទាំងកម្ពុជាទាំងពិភពលោកអ្នកក្រច្រើនណាស់បាទច្រើនជាងអ្នកមានច្រើនបាទអញ្ចឹងបាទអ្នកក្រទាំងអស់ដូចជាម្ដាយឪពុករបស់ខ្ញុំដូចជាម្ដាយឪពុករបស់អ្នកគ្នាយើងភាគច្រើនដែលខំជំរុញធ្វើម៉េចឲ្យកូនមានអនាគតល្អកុំឲ្យដូចពួកគាត់ខ្ញុំគិតថាសង្គមនឹងមានការរីកចម្រើនហើយនៅពេលដែលខ្ញុំបានជោគជ័យនៅពេលដែលខ្ញុំក្លាយទៅជាអ្នកដឹកនាំនៅក្នុងអាជីវកម្មដែលខ្ញុំមានហើយនឹងអាជីវកម្មដែលខាងខ្ញុំធ្វើការវិនិយោគអ្វីដែលខ្ញុំតែងតែគិតមានន័យថាកាលណាយើងមានលទ្ធភាពកាលណាយើងមានជីវភាពទូទាយើងមានការយល់ដឹងកាន់តែច្រើនពេលនោះយើងនឹងអាចជួយឲ្យមនុស្សដទៃទៀតគាត់មានការរីកចម្រើនកាន់តែច្រើនថែមទៀតកាលពីមុនឪពុកម្ដាយរបស់ខ្ញុំគឺគាត់អាចឲ្យកូនគាត់មានអនាគតល្អក៏ប៉ុន្តែខ្ញុំត្រូវមានសុបិនធំជាងគាត់មានន័យថាទី1កូនចៅរបស់ខ្ញុំធ្វើម៉េចឲ្យគាត់មានអនាគតល្អមានការចូលរួមចំណែកដើម្បីអភិវឌ្ឍសង្គមមួយទៀតក្រុមគ្រួសាររបស់ខ្ញុំដោយរួមទាំងក្មួយអីជាដើមធំជាងនេះទៀតអ្វីដែលខ្ញុំចង់បានហើយខ្ញុំកំពុងតែធ្វើគឺខ្ញុំចង់កសាងកម្ពុជាមួយដែលមានភាពរឹងមាំតាមអ្វីដែលខ្ញុំអាចធ្វើទៅបានជាពិសេសរួមចំណែកជំរុញវិស័យឯកជនជំរុញឲ្យមានការងារជំរុញបង្កើតអ្នកដឹកនាំឲ្យបានកាន់តែច្រើនថែមទៀតហើយទាំងអស់នេះខ្ញុំជឿថាទាំងអ្នកមានទាំងអ្នកក្រសុទ្ធតែយើងអាចចូលរួមចំណែកគ្នាបានដូច្នេះទោះជាអ្នកមានឬក៏ទោះជាអ្នកក្រខ្ញុំគិតថាសំខាន់គឺយើងមានឱកាសដូចគ្នាពួកអ្នកទាំងអស់គ្នាសុទ្ធតែអាចក្លាយទៅជាអ្នកដឹកនាំហើយយើងត្រូវចេះធ្វើការទាំងអស់គ្នាសហការគ្នាដើម្បីឲ្យអ្នកដឹកនាំនៅប្រទេសយើងល្អល្អកាន់តែច្រើនថែមជាងនេះថែមទៀតបាទចាសសូមអរគុណដល់ខាងលោកបដិសេតឥឡូវនេះសូមខាងគាំទ្រវិញម្ដងសូមគាំសូមសរុបខ្លឹមសារគាំទ្រទៅលើប្រធានបទនេះដែលមានរយៈពេល3នាទីដូចគ្នាចាបាទខ្ញុំនៅតែគាំទ្រថាអ្នកមានគឺនៅតែមានឱកាសជាអ្នកក្រពីព្រោះមិនដឹងថាយកច្បាប់ធម្មជាតិឬក៏កត្តាសង្គមទេបើសិនជាអញ្ចឹងស្រុកខ្មែរយើងទាំងរាជរដ្ឋាភិបាលយើងក៏មិនបាច់ខំប្រឹងដែរសូម្បីតែបុគ្គលិកយើងឬក៏បុគ្គលិករដ្ឋឬបុគ្គលិកឯកជនមិនបាច់ធ្វើការដំឡើងប្រាក់ខែដែរស្អីក៏ដោយយើងត្រូវទៅមុខហើយយើងមានថាកើនទើបយើងមានឱកាសពាក្យឱកាសជាអ្នកដឹកនាំខ្ញុំស្រឡាញ់ពាក្យខ្មែរគឺពាក្យដឹកនាំដឹកមានន័យថាយើងត្រូវការសម្ភារៈឬក៏មធ្យោបាយយកមកដឹកបើយើងអ្នកក្រជាងការយើងអត់មានលុយទិញអាមធ្យោបាយនឹងយកមកដឹកអ្នកមានគេមានមានន័យថាបើអញ្ចឹងបើក្រុមហ៊ុនគេបើកវឹកផ្លាយជាអ្នកដឹកនាំតែដឹកនាំនឹងជោគជ័យមិនជោគជ័យអត់ដឹងទេប៉ុន្តែឱកាសគេមានបាត់ទៅហើយហើយខ្ញុំសូមជម្រាបពីព្រោះឪពុកម្ដាយឥឡូវគាត់បច្ចុប្បន្នសម័យបច្ចេកវិទ្យាមិនមែនអប់រំឲ្យទំនើងដូចមុនទេគេព្យាយាមរកសាលាល្អៗឲ្យកូនគេយល់ហើយយើងក៏មិនដើរទៅរកសម័យអង្គរដូចព្រះបាទជ័យវរ្ម័នទី7ដែរហេតុអីពីព្រោះពេលហ្នឹងរដ្ឋា leading កាលដល់តាន់ដល់អញ្ចឹងព្រះបាទជ័យវរ្ម័នទី7ក៏អត់ដឹងថាអ្វីជាភាពអ្នកបន្តវេនបើគាត់ដឹងផុតពីគាត់ក៏នៅតែខ្លាំងដែរអញ្ចឹងឪពុកម្ដាយសម័យនេះគឺអញ្ចឹងក៏ខ្លះអត់ពីគាត់ទៅវេទនីកូនចៅជំនាន់ក្រោយក៏រៀបចំឲ្យមានភាពជាអ្នកបន្តវេនអញ្ចឹងបានខ្ញុំស្ដាយថារដ្ឋា leading កើតអត់តាន់សម័យអង្គរបើកើតតាន់ធ្វើជាទីប្រឹក្សារបស់ព្រះបាទជ័យវរ្ម័នទី7ស្មាតុនមិនមែនខ្ញុំទេខ្ញុំចង់លើកឧទាហរណ៍ដែលជាក់លាក់បាទត្រង់ដឹងត្រង់ត្រូវតែរៀបចំអ្នកបន្តវេនបាត់ទៅហើយហើយបើពេលនោះត្រង់រៀបចំហើយក៏ថ្មីយើងមិនចាំបាច់ឈានទៅដល់វេទនីរបស់បលាយពូជសាសន៍ប៉ុលពតទេខ្ញុំចង់ជម្រាបអញ្ចឹងបាទអញ្ចឹងហើយបានកូនអ្នកមានសូម្បីតែបងសម្បត្តិក៏ដោយដែលគាត់គ្រប់គ្រងទាំងគាត់ជាកូនកំព្រាប៉ុន្តែឥឡូវសួរតែខំនឹងចង់ខ្លាចជាកូនអ្នកមានមែនអត់បងមែនអត់ហើយកាលណាបងមានបានកូនបងមានឱកាសជាអ្នកដឹកនាំមែនទេបងអាចជាថកែស្រីអីអញ្ចឹងមែនទេបងបាទបងនិយាយឲ្យអស់ពីដួងចិត្តកុំបាក់ពួកនិយមបាទសូមជម្រាបណាអូខេយុត្តិធម៌ក្នុងសង្គមបាទខ្ញុំសូមជម្រាបថាអ្វីដែលយើងខំប្រឹងគឺមិនខុសទេអ្វីដែលយើងខំរកក៏កាន់តែមិនខុសដែរហើយឥឡូវអ្នកមានមិនមែនមានហើយឲ្យក្រទៅវិញទេ
អ្នកមាន10គ្រួសារប្រមាណក្រទៅវិញប៉ុន្តែអ្នកក្រ10គ្រួសារប្រមាណអាចក្លាយទៅជាអ្នកមាននេះគឺជាឱកាសអ្នកណាច្រើនជាអ្នកណាដែលយើងមកឌីបេតគ្នាតាក់ទងនឹងប្រធានបទនឹងរវាងអ្នកមាននិងអ្នកក្រអ្នកណាមានឱកាសច្រើនជាអ្នកណាដូចខ្ញុំជម្រាបដដែលខ្ញុំមិនគ្រប់គ្រងកັບមុខខាងអ្នកក្រមិនអាចក្លាយទៅជាអ្នកដឹកនាំបានឡើយបាទសូមអរគុណចាសសូមអរគុណដល់បេក្ខជនទាំងពីររូបដែលបានបង្កើតបរិយាកាសដើម្បីឲ្យមនុស្សម្នាក់នាក់ក្លាយទៅជាអ្នកដឹកនាំសូមបេក្ខជនទាំងពីរចូលកណ្ដាលឲ្យអោបគ្នាឲ្យណែដើម្បីជាការជាមិត្តភាពនឹងគ្នាចាចាសសូមចាប់ដៃគ្នាលើកដៃគ្នាឡើងលើចាអរគុណដើម្បីបង្ហាញអំពីនិមិត្តរូបនៃការប្រកួតប្រជែងដើម្បីភាពរីកចម្រើននិងដើម្បីចំណងមិត្តភាពមិនចាសសូមអរគុណអាចសម្រាប់បានចាសសូមអបអរសាទរទិវាភាពជាអ្នកណែនាំឆ្នាំ2017ដើម្បីមកតំណាងភាព